យើងសេសម័យការគ្នាយើងឡើងមកសេសម័យការបាទអញ្ចឹងក៏ឲ្យយើងសេសម័យការតាមសតកម្មគឺជាយកប្រូប៉ានអាស៊ីតបូកនឹងប្រូប៉ាន 2L ណាបងប្អូនអញ្ចឹងទី1គឺដល់អ្នកត្រូវចេះទៅសេរូបមន្តអាស៊ីតតែគេឲ្យនេះថាចាស់នេះអាស៊ីតប្រូប៉ានអ៊ីកអញ្ចឹងក្បត់ទៀត3ណាមេអេប្រូហើយមានចាំអាស៊ីតកាបូសិលិកមានបង្គុំនៃទីកាបូសិលិកមានបង្គុំទីកាបូសិលិកហើយនេះគឺជាអាតូមថ្នាក់ទី2ថាសុំអរនេះគិតឡើងនេះមែនតើណាតែដល់សេគឺគិតឡើងហ្នឹងបើសិនអរនេះអត់បានគិតឡើងនេះប្រកាសយកទៅសេថងហើយលទ្ធផលទៅទទួលបានណាអញ្ចឹងគឺយើងទទួលបានហើយពេលដែលការដាច់មានន័យថាអូខាងនេះគឺត្រូវបានកាត់ដាច់ចេញណាបាទហើយខាងនេះត្រូវបានកាត់ដាច់ចេញអញ្ចឹងវាថាយើងយក O នេះមកជប់នឹងកន្លែង C CO អញ្ចឹងទទួលបាន isopropyl propanol ណាហើយដាក់បូកនឹងទឹកសម័យកាលនេះគឺជាព្រាយើងដាក់ផ្លែចង្ហាន់អាស៊ីតសូលបរិកដើម្បីជំរុញវាណាមួយទៀត propyl metanoate បូកនឹងទឹកបាទអញ្ចឹងអរនេះមើលសេនេះគឺជា air print ណាអញ្ចឹងប្រូរបស់ណាយើងរកមើល1 2 3នេះជា propyl ហើយអានេះគឺជា methanol អាវាប្រផុសអอกមកណាហើយយើងយកមកបូកទៅយើងបានអីគេបានអាស៊ីត formic បូកជាមួយនឹង propanol ឬក៏ propyl alcohol ណាអានេះគឺជា methylamine បាទយើងហៅថា methylamine បាទអញ្ចឹងយើងយកទៅអានេះគឺដើរតួជាអីនេះណាបាទដើរតួជាបាញ់អញ្ចឹងបាញ់មានន័យថាវាទៅចាប់យកប្រូតុងមួយតាមក្នុង stability វាទៅចាប់យកខាងមួយណាអញ្ចឹងបើវាចាប់យកខាងមួយវានឹងបង្កើតបានទៅជា methylammonium ណា methylammonium អញ្ចឹងអានេះវាអស់ខាងមួយហើយអញ្ចឹងវាដល់សល់អីតាមវាដល់សល់ O ខាងដកយើងហៅថា Ionic hydroxide ខ្ញុំមើលសំណួរមួយទៀតណាបាទគេមានប្រភេទគីមីចង់ដល់លើ Ionic បាទវាមានប្រភេទគីមីនេះយើងហៅថា Ionic hydrogen sulfate យើងហៅថាទឹកនេះហៅថា Ionic hydrogen carbonate អញ្ចឹងយើងអាចចាត់ទុកយើងថាជាអាស៊ីតផងបាទអាស៊ីតផងនិងបាត់ផងណាគេអាចប្រភេទគីមីទាំងពីរនេះជាអង្គូទេបាទអង្គូទេផងណាអង្គូទេអញ្ចឹងក្រោយយើងសេគូអាស៊ីតបាត់ជិះទៅថាការទៅសេគូអាស៊ីតបាត់អង្គូទេទី1យើងមានអានឹងហើយគេយកវីតាមីនដល់សល់ខាងហើយអស់មានដាក់វាដល់យើងឲ្យវាជាអាស៊ីតម្ដងគេឲ្យវាជាអាស៊ីតម្ដងឲ្យវាជាបាសម្ដងមកបើយើងឲ្យវាជាបាសវាចាក់យកប្រូតុងមួយទៀតប្រូតុងរបស់វាកន្លែងនេះមានមួយហើយណាអញ្ចឹងវាទៅចាក់យកមួយទៀតទៅឡើងទៅជាអាស៊ីត H2SO4 បើវាដល់ចូលជាអាស៊ីតវិញគឺថាវាបោះប្រូតុងនេះមួយចោលបោះអានេះមួយចោលណាពេលហ្នឹងវានៅសល់តែ SO4 ពីរដងណាទឹកនេះក៏ដូចគ្នាដែរទឹកដើរតួជាអាស៊ីតផងទឹកដើរតួជាបាសផងទី1អស់មានឲ្យទឹកដើរតួជាអាស៊ីតទឹកប្រកាសជាបោះបង់ប្រូតុងមួយចោលហើយឃើញណាកាលណាវាបង់ខាងមួយនេះចោលវានៅសល់រហូតដល់ប៉ុន្តែបើសិនជាទឹកដើរតួជាបាសទឹកនេះចាប់យកខាងមួយទៀតហើយខ្លាយទៅជាយកពីក្រោមទៅយកបាទចឹងឆ្លើយត្រូវណាទីយកហីដ្រូសែនកាបូណាតយើងឲ្យវាជាអាស៊ីតម្ដងយើងឲ្យវាជាបាសម្ដងមកបើវាជាអង្គូទេអញ្ចឹងអាស៊ីតវាបោះបង់អីតាមវាបោះបង់ប្រូតុងឲ្យបាសទៅណាអញ្ចឹងវានៅសល់លេខនេះវាបោះអត់សល់លេខទេបាទវាសល់ CO3 ពីរដងតែចំណែកវាដល់ទៅជាបាសខាងនេះវាលឿនមួយហើយចាប់យកមួយទៀតទៅវាទៅជាខាងពី CO3 អញ្ចឹងគួរអាស៊ីតបាសណាដែលមានលក្ខណៈអាស៊ីតខ្លាំងជាងគេគឺបាទខាងពី SO4 ខាងពី SO4 មានតែដកទៅ